Hello សួស្តីអ្នកនរគ្នាវីដេអូនេះខ្ញុំនឹងមកចែករំលែកអំពីកម្មវិធី ORG 24ដែលអាប់ដេតនៅក្នុងពាក់កណ្ដាលឆ្នាំ2025ក្នុងខែ6ប្រភេទកម្មវិធី ORG VIP បែបនេះខ្ញុំក៏ធ្លាប់បានចែករំលែកជាច្រើនដងមកហើយដែរហើយក៏បាននិយាយពីហានិភ័យនៅពេលដែលយើងប្រើប្រាស់វាមិនថាត្រឹមតែជាកម្មវិធីនេះទេរាល់កម្មវិធីទាំងអស់ដែលយើងប្រើនៅលើទូរស័ព្ទដៃ Android ឬក៏ iOS ឬក៏ PC អ្នកទាំងអស់គ្នាគួរតែប្រុងប្រយ័ត្នដោយសារតែកម្មវិធីដែលយើងបានមកដោយ free វាមិនមានសុវត្ថិភាពទេអ្នកនរគ្នាប្រកាសជាឆ្ងល់ថាបើអត់មានសុវត្ថិភាពហេតុអីបានជាខ្ញុំហ៊ានប្រើកត្តាទី1នោះគឺរសារក្នុងទូរស័ព្ទដៃរបស់ខ្ញុំក្នុងកង់អត់មានលុយ1រៀលផងហ្នឹងអញ្ចឹងហើយមានអីត្រូវខ្លាចអូចាប់អត់ហើយខ្សែក្រវ៉ាត់ម៉ាញ់ធម្មតានេះចេញទៅរកទាំងត្រូវបាននិយាយលេងទៅអ្នកនរគ្នាតែវាជាការពិតវាមិនមែនត្រឹមតែអត់មានសុវត្ថិភាពទៅលើប្រព័ន្ធធនាគាររបស់យើងទេវាថែមទាំងគ្មានសុវត្ថិភាពទៅលើកម្មវិធីសំខាន់ៗដូចជាកម្មវិធី Facebook Telegram កម្មវិធីផ្សេងៗដែលយើងប្រើប្រាស់ជាលក្ខណៈឯកជនខ្ញុំនិយាយនេះមិនមែនបំភ័យអ្នកនរគ្នាទេគ្រាន់តែចង់ចែករំលែកនិងនិយាយជារួមនៅកម្មវិធីមួយចំនួនមិនថានៅលើទូរស័ព្ទដៃរបស់ខ្ញុំទេនៅលើកុំព្យូទ័ររបស់ខ្ញុំភាគច្រើនសុទ្ធតែជារបស់ free ដែលគេហៅថារបស់ free និយាយទៅគឺកិច្ចមិនផុតទេចុងក្រោយគឺនៅតែប្រើដដែលអញ្ចឹងអ្នកនរគ្នាអាចរក download បាននៅខាងក្រោមវីដេអូមាន link នៅក្នុង description តើអញ្ចឹងកុំឲ្យខាតពេលយូរយើងចូលទៅមើលពីរបៀបដំឡើងអ្នកនរគ្នាជាដំបូងយើងចូលទៅរក file ដែលយើងបាន download ចេញមកអ្នកនរគ្នាអាចបើកកម្មវិធី file manager របស់ទូរស័ព្ទដៃរបស់អ្នកនរគ្នាក៏បានដែរក៏ប៉ុន្តែខ្ញុំជ្រើសរើសយកបើកកម្មវិធី Sajiva ដើម្បីងាយស្រួលមើលខ្ញុំចូលទៅក្នុង folder download បន្ទាប់មក auto ក្រោមដោយសារ file នោះនៅខាងក្រោមបន្ទាប់មកខ្ញុំចុច select លើវាដើម្បីចុច extract file ចំពោះ password អ្នកនរគ្នា1 2 3 4ខ្ញុំនឹងដាក់ឲ្យលេខនៅក្នុង link description ដែរសម្រាប់បងដែលគាត់អត់បានមើលវីដេអូនេះដល់ចប់បន្ទាប់មកគាត់ចូលទៅ download យកតែម្ដងបើសិនជាដំឡើងមិនបានជោគជ័យគុំបន្ទោស admin ហើយស្អីគេហើយខេតណាអត់ចាដោយសារតែ file មួយការដំឡើងគឺខុសៗគ្នាអញ្ចឹង file យើងបាន extract រួចហើយហើយយើងចូលទៅក្នុង folder នោះដើម្បីចុចដំឡើងយកតែម្ដងតែអ្នកគ្នាមុននឹងដំឡើងយើងបិទអ៊ីនធឺណិតសិនអ្នកនរគ្នាឃើញ file ពីរបែបនេះអា file នៅខាងក្រោមឈ្មោះ pop slow rock ហ្នឹងជា file ចង្វាក់ទេខ្ញុំដាក់ដើម្បីនៅពេលដែលខ្ញុំដំឡើងកម្មវិធីនេះរួចខ្ញុំនឹងសាកដាក់ចង្វាក់នេះចូលបើសិនជាទូរស័ព្ទរបស់អ្នកនរគ្នា load ពាក្យបែបនេះអ្នកគ្នាចុចពាក្យ setting បន្ទាប់មកបើកកុងតាក់ខ្លាញ់នេះរួចហើយចុច install នេះដោយសារខ្ញុំចុច install នៅក្នុងកម្មវិធី Sajiva ទើបវា load បែបនេះបើសិនជាអ្នកគ្នាចុច install នៅក្នុង file manager ក្នុងទូរស័ព្ទដៃដូចជាមិន load បែបនេះមកទេវីដេអូនេះអាចនឹងរៀងវែងបន្តិចដោយសារតែខ្ញុំព្យាយាមនិយាយរំអិតឲ្យច្បាស់ដើម្បីឲ្យអ្នកនរគ្នាមើលនិងអ្នកនរគ្នាពេលដែលមើលវីដេអូនេះហើយអ្នកនរគ្នាអាចដំឡើងនិងដាក់ចង្វាក់ខ្មែរនិងអាចកំណត់ setting មួយចំនួននៅក្នុង ORG នេះនេះគឺជាកម្មវិធីដែលយើងបាន install រួចឥឡូវនេះយើងបើកអ៊ីនធឺណិតដើម្បីដំណើរការវាដោយសារតែយើងបើកលើកទី1យើងត្រូវតែបើកអ៊ីនធឺណិតដើម្បីឲ្យវា auto license ចូលទៅក្នុង ORG នេះពេលដែលវា auto ចូលវាត្រូវការអ៊ីនធឺណិតនៅពេលដែល load ចូល VIP រួចរាល់ហើយអ្នកគ្នាអាចបិទអ៊ីនធឺណិតលេងនិងនៅពេលក្រោយអ្នកគ្នាមិនចាំបាច់បើកអ៊ីនធឺណិតដើម្បីចូលលេងទៀតទេយើងអាចប្រើដោយគ្មានអ៊ីនធឺណិតបានជំហានដំបូងអ្នកនរគ្នាចុច no ចុច close ឬក៏ចុច cancel អីសិនមកអូចប់បានអ្នកនរគ្នានៅកន្លែងនេះអត់មានប៊ូតុង VIP ផងអា style ហ្នឹងអញត្រាប់អញវាយពី3នាក់ហើយតើអញ្ចឹងបើសិនជាអ្នកនរគ្នាចង់ឲ្យវា load ពាក្យ VIP មកអ្នកនរគ្នាធ្វើតាមខ្ញុំងាយអញអស់និយាយមកអ្នកនរគ្នាគ្រាន់តែចុចលើ menu បន្ទាប់មកចុចលើកន្លែងចុច3បន្ទាប់មកចុចកន្លែងកន្ត្រកនេះឃើញចំនួនទឹកលុយកន្លែងនេះអ្នកនរគ្នាកុំខ្វល់រួចហើយអ្នកនរគ្នាចុចទៅលើពាក្យ I have offline activation code ត
បន្ទាប់មកចុចប៊ូតុងអូខេអ្នកនរគ្នានឹងឃើញកន្លែងនេះលោតសញ្ញា text ទាំងអស់បែបនេះបាទអញ្ចឹងបានន័យថា ORG របស់យើងនេះបាន install ដោយជោគជ័យហើយយើងមើលកន្លែងប៊ូតុងបង្វិលនេះគឺលោតពាក្យ VIP អញ្ចឹងអ្នកនរគ្នាអាចបិទអ៊ីនធឺណិតលេងនិងអាចដាក់ចង្វាក់ខ្មែរចូលបានបើសិនជាអ្នកនរគ្នាធ្វើបែបនេះហើយមិនជោគជ័យអ្នកនរគ្នាអាចចុចលុបចោលបន្ទាប់មកព្យាយាម install មួយដងទៅពីរដងជាច្រើនដងក៏មិនអីដែរតែខ្ញុំជឿថាបើសិនជាអ្នកនរគ្នាមើលវីដេអូនេះដល់ចប់អ្នកនរគ្នានឹងអាចធ្វើបានដូចខ្ញុំឥឡូវនេះមុននឹងដាក់ចង្វាក់ខ្មែរចូលខ្ញុំចូលទៅកំណត់ setting មួយចំនួនដោយសារកម្មវិធីនេះយើងទើបតែ install ថ្មីអញ្ចឹង setting មួយចំនួនយើងមិនទាន់បានកំណត់ឲ្យត្រឹមត្រូវដែលត្រូវប្រើជាមួយនឹងចង្វាក់ខ្មែរនៅឡើយទេដូចជាកន្លែង rhythm chord យើងត្រូវការផ្លាស់ប្ដូរវាចំណែក keyboard វិញអ្នកនរគ្នាអាចសេរីតិចច្រើនអាស្រ័យទៅលើអ្នកនរគ្នាចំណែកប៊ូតុងខាងលើនេះអ្នកនរគ្នាអាចកំណត់ដូចខ្ញុំក៏បានឥឡូវនេះខ្ញុំចូលទៅស្វែងរក file ចង្វាក់ដើម្បីយកមកធ្វើតេស្តសាកល្បងឲ្យអ្នកនរគ្នាមើលនៅពេលដែលយើងចូលទៅដំបូងគឺវានឹងលោតបែបនេះយើងត្រូវការចុចបើកប៊ូតុងមួយហើយកន្លែងប៊ូតុងនេះហើយគឺជាកូនសោរសំខាន់ដែលយើងបើកទៅគឺអនុញ្ញាតឲ្យកម្មវិធី ORG នេះវាចូលទៅក្នុង storage របស់ទូរស័ព្ទដៃរបស់យើងវាគឺជាកន្លែងដែលគ្រោះថ្នាក់ដែលខ្ញុំបាននិយាយពីខាងដើមមកបើសិនជាអ្នកនរគ្នាចង់បិទប៊ូតុង access នេះវិញខ្ញុំនឹងប្រាប់អ្នកនរគ្នាពីរបៀបបិទវិញនៅខាងចុងវីដេអូឥឡូវយើងចូលទៅរក file ចង្វាក់ដែលខ្ញុំបានទុកនៅក្នុង folder download សម្រាប់អ្នកនរគ្នាបើសិនជាអ្នកនរគ្នា save ចង្វាក់ទុកនៅក្នុង folder ណាអ្នកនរគ្នាចូលទៅស្វែងរកក្នុង folder របស់អ្នកនរគ្នាដែលបាន save ទុកនេះជាចង្វាក់ដែលខ្ញុំ save ទុកខ្ញុំចុចនៅលើចង្វាក់បន្ទាប់មករងចាំបើសិនជាអ្នកនរគ្នាមានចង្វាក់ច្រើនដូចជា4 5ទៅ10ចង្វាក់អីចឹងទៅអ្នកនរគ្នាអាច load ចូលម្ដងមួយ file ទៅពេលដែលយើងចង់ប្រើចង្វាក់ផ្សេងទៀតយើងចូលទៅ load ម្ដងទៀតដើម្បីដាក់ចង្វាក់ផ្សេងចូលបន្តទៀតវាអាស្រ័យទៅលើអ្នកកើតចង្វាក់ហ្នឹងដែរបើសិនជាគាត់ដាក់តែមួយ file ក៏ប៉ុន្តែមានចង្វាក់ច្រើននៅក្នុងហ្នឹងអ្នកគ្នាអាចប្រើបានចង្វាក់ច្រើនក៏ប៉ុន្តែបើសិនជាមាន file ខ្លះមានតែចង្វាក់1ឬក៏2អ្នកនរគ្នានឹងត្រូវ load file ផ្សេងដើម្បីត្រូវការចង្វាក់ផ្សេងហើយសម្រាប់ចង្វាក់អ្នកនរគ្នាអាចចូលទៅរក download នៅក្នុងក្រុម Telegram របស់ខ្ញុំដែលខ្ញុំដាក់ក្នុង link description បានហើយសូមបញ្ជាក់កន្លែងនេះចង្វាក់ដែលនៅក្នុងក្រុមនោះគឺជាចង្វាក់ free ទេទោះបីវាមិនអាចបំពេញតម្រូវការអ្នកនរគ្នាបានក៏ប៉ុន្តែវាអាចនឹងឲ្យអ្នកនរគ្នាអាចរៀនលេងបានចង្វាក់ដែលខ្ញុំបានចែករំលែកគឺជាចង្វាក់ដែលខ្ញុំទទួលបានពីការចែករំលែកពីក្រុមផ្សេងឬក៏ពីបងដែលគាត់ធ្វើផ្នែកហ្នឹងទេហើយរឿងមួយទៀតដែលខ្ញុំចង់និយាយនៅក្នុងវីដេអូនេះសម្រាប់បងដែលគាត់ចង់លេងក៏ប៉ុន្តែគាត់អត់ចេះលេងតែប៉ុន្តែខ្ញុំក៏ជាមនុស្សដែលនៅក្នុងចំណោមនោះម្នាក់ដែរគឺចង់លេងក៏ប៉ុន្តែមិនចេះលេងខ្ញុំយល់អារម្មណ៍អ្នកនរគ្នាអញ្ចឹងខ្ញុំនឹងប្រាប់ពីគន្លឹះដែលអ្នកនរគ្នាគួរតែធ្វើមុនគេនោះគឺរៀន Ăn là rốt ở phốt phèn đây đấy hả? ជាការពិតណាស់អ្នកនរគ្នាចង់ចេះតែរៀនក៏ប៉ុន្តែអ្នកនរគ្នាអាចរៀនដោយ free នៅក្នុង YouTube ឬក៏ក្នុង Facebook សម្រាប់ YouTube មានលោកគ្រូដែលគាត់ជាគ្រូភ្លេងគាត់ចែករំលែកនៅក្នុង YouTube អ្នកនរគ្នាអាចស្វែងរកដោយគ្រាន់តែសរសេររៀនអកដងថ្នាក់ដំបូងអ្នកនរគ្នានឹងឃើញវីដេអូជាច្រើនដែលវីដេអូខ្លះបានចងក្រងជាមេរៀនមានជាច្រើនមេរៀនតាំងពីមេរៀនដំបូងខ្ញុំមិនផ្ដោតទៅលើ channel មួយណាទេអ្នកគ្នាពេញចិត្តជ្រើសរើសយកមេរៀនរបស់ channel មួយណាក៏តាមតែចិត្តអ្នកនរគ្នាក៏ប៉ុន្តែនេះជាវិធីដែលរៀនដោយមិនអស់លុយដោយសារវីដេអូមេរៀននៅក្នុង YouTube ភាគច្រើនសុទ្ធតែជាវីដេអូដែលបង្រៀនដោយប្រើនៅលើអកធំដែលសម្រាប់ប្រើលេងសម្រាប់អ្នកអាជីពអញ្ចឹងបើសិនជាយើងអាចចេះប្រើអកធំក៏វាជាការល្អក៏ប៉ុន្តែខ្ញុំចង់ឲ្យអ្នកនរគ្នាផ្ដោតទៅលើការរៀនពីអក្សរភ្លេងពីរបៀបមើលណោតភ្លេងនៅពេលដែលអ្នកនរគ្នាចេះមើលណោតភ្លេងហើយក្នុងចម្រៀងមួយបទអ្នកនរគ្នាអាចយកទៅលេងនៅលើអកធំក៏បានអកក្នុងទូរស័ព្ទដៃក៏បានដោយសារតែកម្មវិធីរបស់អកនីមួយៗរបៀបលេងដូចតែគ្នាទេបាទសូមអរគុណអ្នកនរគ្នាដែលបានទស្សនាវីដេអូមួយនេះវីដេអូនេះក៏ដល់ទីបញ្ចប់បើសិនជាអ្នកនរគ្នាស្រឡាញ់ចូលចិត្តការចែករំលែករបស់ខ្ញុំសូមជួយចុច like និង subscribe ឲ្យខ្ញុំម្នាក់មួយផងហើយសូមអរគុណដែលមើលដល់ចប់ជូនពរអ្នកនរគ្នាមានសុខភាពល្អនិងសំណាងល្អ
នៅពេលនេះដែរសូមអរគុណសូមជម្រាបលាជួបគ្នាវីដេអូក្រោយ Goodbye